ប៉ុន្តែប្រទេសអង់គ្លេសកាលពីលោកដែលបានចាប់ផ្ដើមតាំងពីឆ្នាំអង្គារទី6ខែសីហាឆ្នាំ2024គឺឆ្នាំអង្គារសប្ដាហ៍មុនពីកម្លាំងអ៊ុយក្រែនចូលក្នុងតំបន់ខឺស្របស់ប្រទេសរុស្ស៊ីនេះគេអាចមើលឃើញយ៉ាងច្បាស់ថាគឺជាការឆ្លងកាត់បន្ទាត់ក្រហមដែលត្រូវបានកំណត់ដោយរុស្ស៊ីរួចទៅហើយនៅពេលកន្លងមកជានៅចាំបានចំណុចមួយទៀតប្រទេសអង់គ្លេសគឺនៅវេលាព្រឹកព្រហែលថ្ងៃទី24ខែកុម្ភៈឆ្នាំ2022គឺជាង2ឆ្នាំមុនតែពេលនោះគឺរុស្ស៊ីបានបើកប្រតិបត្តិការយោធាពិសេសរបស់ខ្លួនបាទនៅវេលាព្រឹកព្រហែលថ្ងៃមិនទាន់រះចូលមកកាន់ទឹកដីអ៊ុយក្រែននេះគឺជាចំណុចចាប់ផ្ដើមដែលនាំឲ្យសង្គ្រាមនៅតែបន្តរហូតមកដល់ពេលនេះហើយនៅពេលនោះគេក៏បានមើលឃើញប្រតិកម្មលោកទឹកបាទទំនប់បានកើតឡើងពីមជ្ឈដ្ឋានសហគមន៍អន្តរជាតិឥឡូវនេះអ៊ុយក្រែនបានវេលុកនៅព្រឹកព្រហែលចូលទៅកាន់ទឹកដីរបស់ប្រទេសរុស្ស៊ីវិញតើប្រតិកម្មរបស់ពិភពលោកយ៉ាងណាដែរត្រឹមពេលនេះហើយរុស្ស៊ីកំពុងធ្វើអ្វីដើម្បីទប់ទល់យានមានការជួបបន្ទាយពីលោកចិនសារីនៅតាមដានព្រឹត្តិការណ៍អន្តរជាតិដល់មកទូរទស្សន៍ព័ត៌មាន BTV បាទលោកសារីនជារួមនៅពេលនេះតើសហគមន៍អន្តរជាតិមានបានបញ្ចេញនូវប្រកាសយ៉ាងណាខ្លះទេជុំវិញសកម្មភាពដែលអ៊ុយក្រែនវាលុកចូលព្រំដែននឹងចូលទៅកាន់ទឹកដីរបស់រុស្ស៊ីនៅពេលនេះបាទធៀបជាមួយនឹងពេលដែលរុស្ស៊ីវាលុកចូលដីអ៊ុយក្រែនបាទបាទនិយាយពីប្រតិកម្មជាលក្ខណៈអន្តរជាតិពាក់ព័ន្ធទៅនឹងកងកម្លាំងយោធារបស់ប្រទេសអ៊ុយក្រែនដែលបានវាយប្រហារចូលទៅក្នុងទឹកដីរុស្ស៊ីចាប់តាំងពីថ្ងៃអង្គារសប្តាហ៍មុនរហូតដល់ពេលនេះมันមានប្រតិកម្មពីមជ្ឈដ្ឋានអន្តរជាតិដោយថ្កោលទោសទៅលើភាគីអ៊ុយក្រែនដែលវាយប្រហារឬប្រហារកងកម្លាំងយោធាចូលទៅក្នុងទឹកដីរុស្ស៊ីនោះទេហើយបើយើងប្រៀបធៀបពីរុស្ស៊ីដែលវាយប្រហារចូលទៅក្នុងទឹកដីអ៊ុយក្រែននោះគឺខុសគ្នាឆ្ងាយមែនទែនដូចម្ដេចនឹងដែរដោយសារតែកាលពីថ្ងៃទី24ខែកុម្ភៈឆ្នាំ2022កន្លងទៅបន្ទាប់ពីកងកម្លាំងយោធារបស់ប្រទេសរុស្ស៊ីបានធ្វើអន្តរាគមន៍យោធាចូលទៅក្នុងប្រទេសអ៊ុយក្រែននោះជាលក្ខណៈអន្តរជាតិរួមទាំងអង្គការសហប្រជាជាតិទៅទៀតបានធ្វើសកម្មភាពជាច្រើនក្នុងគោលដៅប្រឆាំងជំទាស់ទៅនឹងប្រទេសរុស្ស៊ីដែលធ្វើអន្តរាគមន៍យោធាចូលក្នុងប្រទេសអ៊ុយក្រែនដោយឡែកនៅក្នុងសប្តាហ៍ចាប់ពីសប្តាហ៍មុនរហូតមកដល់សប្តាហ៍នេះបន្ទាប់ពីកងកម្លាំងយោធាអ៊ុយក្រែនវាយប្រហារចូលទៅក្នុងទឹកដីរុស្ស៊ីសហគមន៍អន្តរជាតិជាពិសេសសហភាពអឺរ៉ុបអង្គការសហប្រជាជាតិជាដើមហាក់មិនមានប្រតិកម្មអ្វីតបតឬមិនមានប្រតិកម្មថ្កោលទោសឬក៏មានចំណាត់ការយ៉ាងណាមួយទៅលើការអន្តរាគមន៍យោធារបស់ប្រទេសអ៊ុយក្រែនចូលក្នុងប្រទេសរុស្ស៊ីនោះទេដោយឡែកមានតែលោកโจ ไบเดนប្រធានាធិបតីរបស់សហរដ្ឋអាមេរិកប៉ុណ្ណោះដែលបានលើកឡើងជាចំហប៉ុន្តែលើកឡើងនោះមិនមែនបន្តិចបង្អាក់ឬក៏ថ្កោលទោសអ៊ុយក្រែនដែលវាយប្រហារចូលក្នុងទឹកដីរុស្ស៊ីទេលោកโจ ไบเดนបែរជាចំអកទៅឲ្យលោកវ្លាឌីមៀរពូទីនប្រធានាធិបតីរបស់ប្រទេសរុស្ស៊ីដែលថាវាជារឿងកំសាមួយវាជារឿងគ្រោះមួយទៀតទៅលើលោកពូទីនដែលធ្វើអន្តរាគមន៍យោធាចូលក្នុងប្រទេសអ៊ុយក្រែនដូច្នេះប្រតិកម្មហៃបើប្រព័ន្ធសព្វផ្សាយនានារបស់សហភាពអឺរ៉ុបវិញចុះផ្សាយប្រងព្រឹត្តបែបចំអកឲ្យលោកវ្លាឌីមៀរពូទីនប្រធានាធិបតីរុស្ស៊ីចំអកនៅត្រង់ថាក្នុងអំឡុងពេលដែលរុស្ស៊ីបើកប្រតិបត្តិការសឹកពិសេសចូលទៅក្នុងប្រទេសអ៊ុយក្រែនប្រជាពលរដ្ឋរបស់ប្រទេសអ៊ុយក្រែនជាពិសេសប្រជាពលរដ្ឋស្លូត្រាំអ៊ុយក្រែនរងគ្រោះប៉ុណ្ណាពេលដែលរុស្ស៊ីធ្វើអន្តរាគមន៍នៅលើទឹកដីរបស់ខ្លួនហើយនៅពេលនេះគឺរុស្ស៊ីដឹងខ្លួនវិញហើយថាតើលំបាកប៉ុណ្ណាពេលដែលកងកម្លាំងយោធារបស់ប្រទេសអ៊ុយក្រែនចូលទៅក្នុងទឹកដីរបស់ខ្លួនដូច្នេះសរុបមកវិញប្រតិកម្មជាលក្ខណៈអន្តរជាតិកោតទោសលើប្រទេសអ៊ុយក្រែនដែលចូលទៅវាយប្រហារក្នុងទឹកដីរុស្ស៊ីនេះគឺមិនមានទេ
្រៅតែមានការចុះផ្សាយឬនិយាយចំអោះទៅដល់លោកពូទីនតែប៉ុណ្ណោះបាទឥឡូវនេះអ៊ុយក្រែនបានឆ្លងបន្ទាត់ក្រហមដែលកំណត់ដោយរុស្ស៊ីដែលតែងតែអះអាងថាអ្នកណាក៏មិនអាចប៉ះពាល់ទឹកដីរបស់ខ្លួនសូម្បីមួយសរសៃសោះបានឡើយហើយប្រតិកម្មខ្លាំងខ្លាំងក៏ធ្លាប់បានកើតមានឡើងច្រើនដែរពីអតីតប្រធានាធិបតីរុស្ស៊ីលោកឌីមីត្រីមេដវេដេវជាប្រទេសក៏ដូចជាអ្នកដែលតែងតែអះអាងថាប្រទេសនេះស្ថិតនៅក្រោមឆាតរបស់នុយក្លេអ៊ែររួចទៅហើយអីជាដើមនោះឥឡូវនេះគេបានមើលឃើញថារុស្ស៊ីអាចនឹងឆ្លើយតបយ៉ាងណាវិញចំពោះការដែលមានវត្តមានយោធាអ៊ុយក្រែនចូលទឹកដីរបស់ខ្លួនធ្វើឲ្យប្រជាពលរដ្ឋរបស់រុស្ស៊ីភៀសខ្លួនស្ទើរមិនទាន់នោះបាទបាទបើនិយាយពីការឆ្លើយតបរបស់ប្រទេសរុស្ស៊ីនោះកាលពីថ្ងៃច័ន្ទតាមសប្តាហ៍នេះលោកឡារីមៀពូទីនប្រធានាធិបតីរុស្ស៊ីនឹងបានបើកកិច្ចប្រជុំថ្នាក់ឧត្តមសេនីយ៍កងទ័ពរបស់ប្រទេសរុស្ស៊ីដោយលោកពូទីនបានបញ្ជាក់ថានេះជារឿងមួយដែលនៅពីក្រោយដោយលោកខាងលិចដែលនាំដោយសហរដ្ឋអាមេរិកបញ្ខំឲ្យមានឲ្យអ៊ុយក្រែននឹងវាយប្រហារដោយផ្ទាល់ទៅលើខាងភាគីរុស្ស៊ីដែលរុស្ស៊ីត្រូវតែមានការឆ្លើយតបប៉ុន្តែលោកពូទីនមិនបានបញ្ជាក់ទេមិនបានបញ្ជាក់ថាតើចម្លើយតបរបស់រុស្ស៊ីទៅលើអ៊ុយក្រែនវិញពាក់ព័ន្ធនឹងកងកម្លាំងយោធារបស់ប្រទេសអ៊ុយក្រែនដែលកំពុងតែវាយប្រហារនៅលើទឹកដីរុស្ស៊ីនោះថាជាចម្លើយតបយ៉ាងម៉េចទេពីព្រោះការចូលក្រោមឆាតរុស្សក្រោមឆាតនុយក្លេអ៊ែររបស់ប្រទេសរុស្ស៊ីចូលទៅហើយពីព្រោះរុស្ស៊ីបានដាក់ថានុយក្លេអ៊ែរទឹកដីរបស់ខ្លួននឹងក្រោមឆាតនុយក្លេអ៊ែរប្រទេសណាក៏ដោយជនណាក៏ដោយដែលប៉ះពាល់ប្រជាពលរដ្ឋរុស្ស៊ីនោះគឺរុស្ស៊ីមិនទុកនុយក្លេអ៊ែរធ្វើអីទេត្រូវតែឆ្លើយតបខណៈដែលប្រទេសរបស់ខ្លួនរងការគំរាមកំហែងប៉ុន្តែគ្រាន់តែអន្តរាគមយោធារបស់អ៊ុយក្រែនចូលទៅក្នុងប្រទេសរុស្ស៊ីនេះមើលទៅទំហំនឹងមិនទាន់បានឆ្លើយតបដែរនៅក្លេអ៊ែរទេហើយខាងភាគីរុស្ស៊ីក៏មិនទាន់បានបង្ហើបទេប៉ុន្តែគ្រាន់តែរឿងពិបាកនឹងចេះពិបាកនឹងត្រង់ថានៅពេលបច្ចុប្បន្ននេះនៅតំបន់កឹសគឺស្ថិតនៅក្រោមការគ្រប់គ្រងរបស់កងកម្លាំងយោធាអ៊ុយក្រែននៅទីនោះគឺជាទីកន្លែងខ្លះជាទីប្រជុំជនរបស់ជនជាតិរុស្ស៊ីដែលរស់នៅជាប្រក្រតីរស់នៅប្រចាំថ្ងៃជាប្រក្រតីដូច្នេះការវាយបកមកវិញពីខាងកងទ័ពរុស្ស៊ីទៅក្នុងគោលដៅបន្តិចផងទ័ពអ៊ុយក្រែនចេញពីតំបន់ក្រាស់នោះក៏មានការពិបាកដែរពិបាកនៅត្រង់ថាប្រជាជនស៊ីវិលរបស់ខ្លួនក៏រស់នៅមិនដែរដែលនៅពេលបច្ចុប្បន្ននេះការកងកម្លាំងយោធាក៏ដូចជាអាយ៉ាថោរបស់ប្រទេសរុស្ស៊ីកំពុងតែជំនះវិជាពរដ្ឋចេញពីតំបន់ណាមួយចេញពីតំបន់នានាដែលជាសមរភូមិប្រយុទ្ធរវាងកងទ័ពអ៊ុយក្រែននិងកងទ័ពរុស្ស៊ីនៅក្នុងតំបន់កាប៉ុន្តែការជំនះខ្លួនទៅតាមដែលអាចធ្វើបានដែរវិជាពរដ្ឋខ្លះនៅជាប់នៅក្នុងសមរភូមិដែលនេះវាពិបាកពិបាកនៅខាងតាទោះបីជាលោកពូទីនឬក៏ទោះបីរុស្ស៊ីពុំមានតែឆ្លងបន្ទាត់ក្រហមយ៉ាងណាក៏ដោយក៏ចំណាត់ការវាយបកទៅវិញទៅលើកងទ័ពអ៊ុយក្រែននៅលើទឹកដីរុស្ស៊ីវាជាការពិបាកដែរហើយប្រសិនបើវាយប្រហារប៉ុណ្ណឹងរុស្ស៊ីចាត់ទុកថាវាឆ្លងបន្ទាត់ក៏ហមមែនហើយរុស្ស៊ីបែរជាវាយប្រហារដោយអាវុធនុយក្លេអ៊ែរឬវាយប្រហារធុនធុនណាមួយទៅលើខាងប្រទេសអ៊ុយក្រែនវិញក៏ដូចជារឿងមិនសមដែរដូច្នេះរហូតមកដល់ពេលនេះបន្ទាប់ពីថ្ងៃច័ន្ទលោកពូទីនបានសន្យាថានឹងឆ្លើយតបមិនដឹងថារុស្ស៊ីនឹងឆ្លើយតបយ៉ាងណាទេមិនទាន់មានប្រតិកម្មទេសូម្បីតែជាទម្លាប់ដែលរុស្ស៊ីតែងតែវាយប្រហារតាមអាកាសដោយមីស៊ីលដោយយានដ្រូនឬដោយកំភ្លើងធំណាមួយទៅគ្រប់ទីកន្លែងពាសពេញប្រទេសអ៊ុយក្រែននោះក៏ចាប់តាំងពីខែអង្គារសប្តាហ៍មុនរហូតមកដល់ពេលនេះមិនទាន់ពីកងទ័ពអ៊ុយក្រែនធ្វើអន្តរាគមន៍យោធាចូលរុស្ស៊ីនឹងក៏រុស្ស៊ីមិនវាយប្រហារទៅលើទឹកដីអ៊ុយក្រែនវិញដែរដូច្នេះមិនទាន់ដឹងច្បាស់ថាតើចំណាត់ការរុស្ស៊ីពិតប្រាកដក្នុងការ
ឆ្លើយតបទៅនឹងអ៊ុយក្រែនដែលធ្វើអន្តរាគមន៍យោធាចូលទៅដីរបស់ខ្លួននោះជារបៀបណាឬទំហំប៉ុណ្ណានោះទេបាទបាទសូមអរគុណលោកសេរីនិយាយបន្តតាមដានបន្តទៀតអំពីស្ថានភាពជារួមឬនៃសង្គ្រាមរវាងរុស្ស៊ីនិងអ៊ុយក្រែនហើយវាក៏ជារឿងដែលភ្ញាក់ផ្អើលដែរដែលរុស្ស៊ីជាប្រទេសមហាអំណាចសពាវុធមួយដ៏ធំប្រាប់ពីជាង2ឆ្នាំទៅហើយមិនអាចយកឈ្នះអ៊ុយក្រែនបានហើយថែមទាំងផ្ដល់ឱកាសឲ្យអ៊ុយក្រែនអាចវាយឆ្លងមន្ទិលក្រហមឆ្លងព្រំដែនចូលទៅក្នុងទឹកដីរបស់ខ្លួនថែមទៀតនៅពេលនេះតើតាស្ថានភាពនឹងវិវត្តទៅជាយ៉ាងណាជាបន្តតាមបន្តទៀតជម្រាបលាបាទអរគុណ